សួស្តីបាទសួស្តីបងប្អូនទាំងអស់គ្នាជាទីគោរពបាទវិលមកជួបខ្ញុំបាទផងដល់តាធូសានជាថ្មីម្ដងទៀតហើយតាមរយៈវីដេអូ Art Ascended OK យើងចាប់ដើមការងារ Mode Ascended នេះទាំងអស់គ្នាបងប្អូនគ្នាមានឃើញអីទេនោះខ្ញុំឃើញត្រីឆ្លាមហែនៅលើគោកបងប្អូនគ្នានោះពណ៌ឡើងស្អាតឈូសត្រឡប់នោះនោះពីចងាយឃើញទេម៉ែញាក់សាច់ហេអូអត់ទេខ្ញុំស្មានវាហែមកផ្ទះយើងអានេះហែលើអាកាសហ្មងមិនហែលើគោកទេហែលើអាកាសអូខេតោះឥឡូវថ្ងៃនេះយើងនឹងរៀបចំធ្វើម៉េចឲ្យសັດយើងឲ្យបាន level 36ឈប់ខ្ញុំមានអារម្មណ៍ថាមានឌីឡូទៅស៊ីឌីឡូមួយសិនតម្នាក់ឯងបានណាបាច់គ្នាច្រើនអ្នកទេយីអានេះកាណូទៅកណ្ដុយធម្មតាស៊ីផុយខ្លាច់ slow ខ្លាច់ចេះ2 slow 3ចិត្តដាច់ខ្យល់ឲ្យមួយទៀតទៅទេ no អត់ទៅទៀត no បាត់កកចង់ខ្លាំងហ៎គឺអានេះទីស៊ីអាជូកលាំងបាត់ទៅនោះខ្ញុំសង្ស័យបាត់ហើយបាត់ថែមបាត់ហើយនោះអឺខ្ញុំចាំឡើងថ្ងៃហីអឺអាកាណូនេះវើយចាប់មែនហ្មងអឺឥឡូវមានតាមានតាវៃសັດសិនណែបងប្អូននេះយើងគួរតាវៃនេះវៃនោះដើម្បីឲ្យវាបាន level ឬមួយក៏យើងក្រាបអីវ៉ាន់ក៏បានដែរខ្ញុំដឹកឃើញហើយខ្ញុំដូចជានៅសល់អឺចំណាឈីទីនខ្ញុំអូជួយអូអត់ថ្មអូអត់ថ្មនេះខ្ញុំចង់ក្រាបធ្វើ polymer បងប្អូននេះអឺពីណប់អានេះអីយើងធ្វើ polymer ឲ្យបានច្រើនតិចអូអានេះបានមកកណោអើខ្ញុំឃើញមាននេះបងប្អូននេះនេះវាងាយស្រួលមែនតែននេះយើងអាចធ្វើបថៅធ្វើទៅសេះឲ្យធ្វើក្នុងខ្លួននេះតុកអស់វាមាន speed មានអីណាទៀតប៉ុន្តែអានេះនឹងដាក់ speed អីដាក់ទៅបាន speed ឬអីវាដាក់ slow down ខ្ញុំអត់ដឹងបាននេះថាម៉េចដែរនេះនេះបើអានេះយើងអាចធ្វើបាននេះខ្ញុំអត់ដឹងថាដាក់លើសັດឬក៏ដាក់លើអីនេះណែតាមមើលវាដាក់លើសັດប៉ុន្តែវាដាក់ថោះ slower ដាក់ហ្នឹងឲ្យដើរយឺតជាងមុនឬដើរលឿនជាងមុនខ្ញុំអត់សូវយល់ទេនេះឥឡូវខ្ញុំធ្វើទៅសេះមួយសិនមកអីចេះមិនអត់មកយអូតាមមើលតោះធ្វើតុកបងប្អូននេះតាមមើលធ្វើតុកវាដាក់ក្នុងខ្លួនមែនតែយើងក្រាប់អត់បានហ្នឹងហើយតាមមើលតោះយើងធ្វើតុកអូអត់គ្រីស្តាល់ No សរសៃគ្រីស្តាល់អលីមិនតមកដាក់កាប់គ្រីស្តាល់មកវិញណាអឺខ្ញុំខំតអូយើងជាអំផុតពីធ្វើតុកនេះដែរធ្វើ smithy ធម្មតាដែរឡើងអញ្ចឹងហ៎យើងធ្វើ smithy នេះសិនមកដើម្បីធ្វើតសេះមួយបងប្អូននេះធ្វើតសេះទៅកាប់ដែកសិនកាប់ដែកកាប់ crystal វាបានលឿនតិចមិញអានោះខ្ញុំឃើញធ្វើនឹងខ្លួនខ្ញុំខំតអូមានណាស់ភាពអត់ឲ្យធ្វើផងវាគ្រាន់តែដាក់ឲ្យយើងអអត់ប្រយោជន៍ខ្ញុំមិនបាច់ធ្វើច្រើនខ្ញុំធ្វើតែសេះមួយបានហើយធ្វើបន្ថែមមួយទៀតហ្មងទៅជ្រុលហើយព្រោះយើងធ្វើការកាប់ថ្មអូខេជប់ហើបោះចោលអានេះក៏អញ្ចឹងណាជប់ហើបោះចោលអូខេដល់វគ្គចាំងផ្នែកទៀតហើយបងប្អូននេះអូចាំងផ្នែកទៀតហើយអូអូខេខ្ញុំយកអានេះយកទៅកាប់ថ្មមកប្រើសិនខ្ញុំកាប់ថ្មដើម្បីយកវាទៅផលិត polymer សំងឲ្យហើយមិនមែន polymer ទេជាស្រ័យយើងយកវាទៅផលិតស៊ីម៉ងហើយដើម្បីកុំឲ្យវាលំបាកទីទៀតយើងត្រូវការផលិតទៅហើយខ្ញុំត្រូវការធ្វើ teleport ត្រូវការធ្វើអាប្រដាប់ចាប់សัตว์ចាប់អីយើងបានវាងាយស្រួលព្រោះអីតែទីទៀតយើងបានគ្រីស្តាល់បានអីហើយខ្ញុំបានពីធ្វើជីហើយយើងទៅជួយសង្គ្រោះនោះនេះយើងពីអ្នកដីពុននោះបងប្អូននេះពីអ្នកដីពុនថ្មីនោះខ្ញុំអត់ហ៊ានទៅទេ
តែទៅដឹងតែខ្សាយហីគឺមិនរួចមកបងប្អូនគ្នាមិនរួចទេអានេះបើសិនជាចាប់ពួកអវ័យថ្មពួកអាសេនឌីតពួកហ្នឹងហើយពួកឌីសែនពួកអាសេនឌីតពួកឌីសែនតាមមើលបើចាប់ពួកអវ័យថ្មពួកហ្នឹងមកវាយស្រួលវាយបានច្រើនច្រើននេះអានេះតាមការស្មានខ្ញុំពួកជិតជិតជិតដងឆែបចោលមកអើយតើអើយជប់ឡាជាត្រៃវិញក្លាប់មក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 អ៊ូមកអើយមនុស្សនោះនោះនេះមើលមកអាពើត្រៀមខ្លួនបុយងប់ផុយទីសាច់ទៀតកែលួចកែលួចស្អប់ហ្មងមានអាចោមួយទៀតនឹងចេះបំបែងភៀកទៀតអានោះបំបែងភៀកមកទាំងគ្រប់ចុយអានេះហ្វីតមួយចំណេញ2នេះប៉ុន្តែឡូយើងច្រើនណាស់យកមកច្រើនពេកនាំធ្ងន់នេះ level ហ្មងតាមមើល level ធំធំហ្នឹង level សិត140ជាងឡូយេបងប្អូននេះអើខ្ញុំស្រឡាញ់ម៉ូតនេះមែនតើម៉ូតនេះភីច្រើនដាក់មកសັດចេញមករៀងធំធំហ្មងណាអត់ដូចយើងលេងអាធម្មតាជួបកាត់ដើរទៅជួបតែសັດ level 10 level 20 level 10 level 5 10มันងាយទេបានជួបដល់ level 100 100អីគឺมันងាយហ្មងបងប្អូននេះអូខេខ្ញុំគិតថាដល់ពេលខ្ញុំក្រាបនេះទៀតគឺខ្ញុំបានទុះ level ហើយខ្ញុំអាចជិះឲ្យ Peter បានហើយបងប្អូននេះយើងជិះបាន Peter ហើយចាប់ដើមស្រួលហើយចង់ភ័យអមិនអឺនេះដាក់ថ្មក្នុងនេះមកចែអអានេះបាញ់យើងដាក់ចែអូខេអឺដាក់ប៉ុណ្ណឹងមកហើយអានេះយើងដាក់ដុតចោលទៀតមកឲ្យបានដៃខ្លះអូខេទុះទុះហើយឥឡូវខ្ញុំអាប់អីខ្ញុំសុំអាប់ខ្ញុំអាប់ឈាមតិចទៀតព្រោះហេរ៉ូយើងនៅភ័យមែនតែនអូខេ Peter នេះប្រហែលជាបានហើយណូណូអឺសេខុសនេះចេះ Peter ហ្នឹងខែ level 36 ហ៎មិនទីចេញ Raptor មកណាតិចខ្ញុំច្រឡំ level ទេហ៎ខ្ញុំថា Peter ហ្នឹងវាជា level 36ទេណូ level 38ហ៎មិន36ទេ38ខ្ញុំច្រឡំមកបងនេះអញ្ចឹងត្រូវនៅសមមក level ទៀតដល់កមកសមមក level ទៀតអត់ដឹងគួរធ្វើអីនេះយើងគួរតែធ្វើអីឲ្យវាឡើង level លឿនលឿនតិចខ្ញុំគួរតែខ្ញុំគួរតែដាក់ໄວសັດនេះខ្ញុំដាក់ໄວសັດមើលមើលខ្ញុំមើលមានសັດណារៀងតំណងតំណងអាចໄວបាននេះខ្ញុំໄວអានេះចោលបងឯងចុះໄວវាឈ្នះណាវាមិនដែរចាញ់ទេប្រភេទដូចគ្នាសាក់មួយមើលខ្លាចនេះ slow ໄວអាហ្នឹងចំណេញបានស្បែកបានសាច់ទីទៀតអានេះចេះបាញ់អត់បាញ់ចំកូនវាហ្នឹងអឺគាត់ដាក់ដើរបាញ់ចេះបានវាដើរ slow នោះអានេះតើនៅចិត្តបាត់វាបាញ់យើងវាឆ្ងាយវាហ៊ានបាញ់ដែរមកមានដល់តែចង់ងាប់បាត់ទេនេះចុយលេងសាយលេងសាយងាយងាប់ដែរហ្នឹងវាយពីក្រោយចេះមកអានេះបាញ់ហើយវា slow វាយពីក្រោយបណ្ដោយអូបាន200 200មែនប៉ុន្តែវាលឿន no hero ឃ្លៀនសាច់ទៀតស៊ីសិនចុយអានេះហងបាញ់វិញបាញ់អត់ត្រូវយើងបាញ់យើងពីក្រោយអន្តដៃហីចុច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 អេម៉ែចង់កត់របស់វាម៉ែហែដល់ពេលអានេះតដៃញាក់សាច់ទៅកុំឲ្យខាតអេយើងចូលចូលវាមកអឺវាទុកការពីផ្ទះមកអឺណាមួយទៀតមិញខ្ញុំឃើញមិញមិននឹមតណាហីអឺបាត់ហើយបាត់
ខ្ញុំមិនដឹងនៅណានេះដើររើជននៅណាថាសិនតែនៅមានមួយទៀតមិញនេះខ្ញុំវាយមេវាងប់វាភ័យពេកតោះលើបានមួយក៏បានមួយដែរយើងវាយអញ្ចឹងឃើញទេទូល level មួយទៀតបាត់ទេញលឿននេះមកមើលនេះយើងធ្វើអញ្ចឹងយើងដើរវាយសັດវាយអីអញ្ចឹងយើងក្រាបរបស់ខ្លះអញ្ចឹងវាលឿនតិចព្រោះមួយនោះដើរយឺតមែនតើណាអត់បានអីដែរអឺចុយម៉ានេះអស់ឈាមមិនភឹកនេះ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 បាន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 តោះយើងដាក់សាច់វាទីមកតោះសាច់ឡើងមកកណោអឺយើងបានទុះមក level ទៀតហើយ38ល្មមឥឡូវយើងគួរតែអាប់អីឥឡូវខ្ញុំអាប់អាប់ទៅមិនមកអូខេម្ដងនេះបានហើយអូខេនេះនេះមិនបានបងប្អូននេះអូយ my god កូនដៅទី1នេះគឺទៅកាប់ crystal សិនជប់អានេះបាន100នៅអូខេបាន100ហើយអូបាន100អឺមិញខ្ញុំចង់ធ្វើអាចាប់ dino នេះមួយបងប្អូននេះនេះអញ្ចាប់ដៃណូនេះអឺស្ដែក100ម៉ែញាក់សាច់អឺអស់អត់ដៃទេអញទុកវិញដៃបានតែ18ណោះតោះតោះយើងចាប់ដើមជីកឲ្យបងប្អូននោះនេះកុំភ្លេចជួយ like ជួយ subscribe channel ខ្ញុំដាក់មួយផងបាទខ្ញុំបានសូមអរគុណទុកជំនន់សូមអរគុណថ្ងៃនេះខ្ញុំចង់ជីកវាហើយខ្ញុំចង់ឆ្លៀតតរោនេះមើលលឿននេះអូហូលឿនណាស់បងប្អូននោះនេះខ្ញុំចង់ឆ្លៀតទៅទីតាំងមើលលំនៅស្ថានសិនថ្ងៃនេះយើងរមើលប្លង់កន្លែងណាមួយដែលថាយើងអាចសាងសង់ផ្ទះបានណាបងប្អូនទាំងនេះឥឡូវទី1នេះខ្ញុំអាប់ឈាមតោះមកខ្ញុំអាប់ដូចមកអូខេស្តេមណានតិចមកអញ្ចឹងទៀតអូខេតោះឥឡូវយើងចុយម៉ាណែដល់ពេលហោះពីលើអញ្ចឹងមិនមើលសัตว์តែឃើញច្បាស់ល្អនេះគ្រីហ្វីនអូខេប្រហែលជាអាប់សូទី4នេះខ្ញុំនឹងអាចចាប់គ្រីហ្វីននេះចុយមាននេះវៃវិននេះទៀតព្រោះដល់សាមបងប្អូនគាត់សនំពោចាប់ដែរគាត់ប្រាប់ថាគាត់ដាក់ challenge ឲ្យខ្ញុំធ្វើគាត់ថាត្រឹមអាប់សូទី4ហ្នឹងបើចាប់គ្រីហ្វីនបានគឺគាត់នឹងឧបត្ថម្ភមកចំនួន 5,000 រៀលដែរហើយបើថាចាប់អត់បាននេះគឺគាត់ cancel ចោលហើយអញ្ចឹងខ្ញុំនឹងជាយាមអត់ទេបានគ្រីហ្វីនបានពីធ្វើមួយហើយគឺស្រួលហើយបាត់ឥឡូវជាបឋមនេះខ្ញុំទៅរក crystal សិនចុយមកចង់ផ្លេចភ្នំហ៎ប៉ិនខ្ញុំថាដូចជាភ្នំហ្នឹងហីឈប់ខ្ញុំមើលសិននេះបើតាមខ្ញុំចាំភ្នំដុំហ្នឹងហ៎នេះនេះអាភ្នំមួយនេះនេះបើអញ្ចឹងអាចមិនចិត្តចិត្តនេះមានទេអូអាចិត្តអត់មានទេមានតែឆ្ងាយតោះឆ្ងាយក៏ឆ្ងាយអូគីឡូអូគីឡូអត់អីទេគ្រាន់បាសគីឡូអត់អីទេយើងអាចដាក់បានច្រើនអូខេមកដល់ហើយអត់ជួយមកដល់កន្លែងនេះតិចមែននេះសិតតែដៃបងប្អូននេះនេះមើលដូចស្ងប់ស្ងាត់ហើយចុយចុយលឺសលេងអូយលបយោត្រាកោតចុយបបិនណាណៃអូឡើងភ្ញាក់មិញអូយហេហេចុយលឺសលេងស្អីលបយោគ្នារត់ទៅចុះកាប់ដៃតិចមិនបានឡូឡានោះឡូឡាអត់បានទៅវិញលើហ៊ីចុយអត្រាកោតនឹងថៃឃើញខ្ញុំមែនអីដូចអត់អីទេម៉ែស្លាប់ឡើងលោអាឡូមហ្វ្រលអេហោះទៅហោះមកអញ្ចឹងគេភ័យអានេះនេះគ្រីស្តាល់ហ៎អុយអត់ទេអានេះទៅណាឃើញទៅណាឃើញមិនមែនមានមួយមានពីរតាមមើលឈប់ចុះកាប់គ្រីស្តាល់វិញសិនឲ្យយកទៅសេះកាប់អុយតិចទៀតអុយបានហើយបានច្រើនណាស់
អូខេយើងមិនបាច់ចូលច្រើនទេយើងចូលល្មមៗបានហើយព្រោះមិញដសាងខ្ញុំត្រូវការធ្វើតុកផងអឺអាទីងាប់ចោលឆ្អឹងនៅហ្នឹងឯងអានោះស្រែកហេះហាហេះហាជប់នេះគ្រីស្តាល់នៅម្ដងទៀតចុយចុយចុយតាមតែដឹងតាមបើថាមិនតាមប្រាប់ថាមិនតាមកុំលោលេងអញ្ចឹងងាប់ហ៎អូស៊ីប្រឡាចគ្នាអញ្ចឹងអាគ្នាពងអន់ខ្សោយពុះភ័យណាបងពងធៀបភ័យយើងទុំសោអញ្ចឹងទៅណាក៏ភ័យដាក់តាមមួយម៉ាត់ទៅឯងអានេះស្អីលឺលឺឪម៉ែអាគប់មើលកាប់ដៃពេលសិនអូយបានដៃចុះបានដៃមួយពូតិចចុះឈប់ឈប់លឺស៊ីតិចសិនអេអាហេរ៉ូនឹងស្ទៀតឃ្លៀនទៀតអូខេបានម្ដុំនេះពូតិចចុះបាន200ជាងយើងដុតទៅអាចបាន100ជាងហើយមិញខ្ញុំឃើញនេះមាន2វិដុំហ៎នេះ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 អូរីអុបស៊ីឌៀនទៀតខ្ញុំត្រូវការអុបស៊ីឌៀនដែរអូខេអូខេបានល្មមខ្ញុំត្រូវការអុបស៊ីឌៀនដែរអូខេបាននេះមួយទៀតហើយអុបស៊ីឌៀនមិញគឺជាត្រូវការហ្មងមុននឹងខ្ញុំថាខ្ញុំធ្វើអីខ្ញុំភ្លេចបាត់ហើយវាស៊ីអុបស៊ីឌៀនខ្ញុំវាភ្លេចបងប្អូនខ្ញុំភ្លេចដែរហើយនេះអុបស៊ីឌៀននេះកាប់អស់មកនេះនៅម្ដុំទៀតទុកទៅស្អីយើងបាច់តាណាឆ្ងាយបងប្អូននេះយើងកាប់តាមមកប្រឡោះនឹងបានហើយហើយយើងដាក់មេប្រូចទៅកាសវិញដើម្បីធ្វើតេឡផតយកតេឡផតទៅជួយគ្នាយើងហើយវាយើងចង់ជួយគ្នាយើងអត់ប្រើអាប្រដាប់ចាប់សត្វហើយយើងចង់ទៅជួយគ្នាយើងអត់ប្រើប្រដាប់ចាប់សត្វខ្ញុំគិតថាមិនងាយទេបដៅវិញផ្ទះវិញគ្រោះថ្នាក់ណាចង់ទៅយកសាក់សពផងសាក់សពដូចជាមានរបស់គូសំដែរនោះនឹងកាប់តែប្រហែលតោកនេះមកវាធូរបាត់ហើយឈប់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 តណាយនេះនេះមើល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 អឺនេះខ្ញុំឃើញនេះមានមកកប៉ោលពីរទៀតនេះនេះសុតដែកអូគីឡូដូចនៅស្រាលល្អដែរកាប់តិចទៀតសិនតอนមានអាកាសច្រើនបងប្អូននេះតอนមានអាកាសច្រើនអាកាប់បន្តិចចូលទៅផ្ទះក៏នៅតែបន្តិចកាប់ច្រើនយកទៅផ្ទះក៏នៅតែច្រើនអញ្ចឹងដាក់ឲ្យណាណៃមើលអឺហេរ៉ូឈៀងពាក់កណ្ដាលតិចពេកបងប្អូននេះតិចខ្លាំងអូខេដូចនៅម្ដុំទៀតនេះនេះនេះវ៉ានេះលើចុយមកឃើញតែសក់ក្បាលហើយនេះនេះវានៅលើនេះអូខេម្ដុំនេះទៀតបានណាអូហេរ៉ូពូក្លោបាទតតតតណាមួយហេរ៉ូវាតិចហោះអាចនឹងអឺនៅម្ដុំនេះទៀតនៅគៀនខ្លួនអើយប្រហើយហ្មងអាមកឃើញរបស់វាចេះសាហ្វាកបងប្អូននេះព្រមអត់បានចេះចង់អាភីធើននេះក្លោវាគ្រាន់បានតែអត់អីអាចកាត់បានយើងពូបន្តិចក៏អត់អីដែរនេះនៅមកកពោតពូទៀតនេះចូលដាក់ដាក់លីងហ្មងដាក់គៀនគៀននឹងអស់ហ្មងអមៃស្ដាយអូខេយើងបានម្ដងនេះទៅយើងកាក់កបអូខេតោះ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 ទៅឯងទៅមែនតើណាទៅមែនតើណាអូអ្នកពីធើនៅក្លោលឿនណាស់បងប្អូនធានឈប់ឈប់ឈប់នោះផ្ទះនោះនៅខាងនោះលឿននេះបងប្អូនធានលឿនអេចុះហេរ៉ូតិចស្មើមែនឈប់មកហ្មងវាមិនដែរឡាម៉ោងទៅម៉ោង3នៅកៅចេះហ្នឹង
គេអាណាភ្នំតកមកម៉ែនៅឆ្ងាយវាភ្នំតក3000គីឡូអូចុយត្រាស់ក្រនទៀតនេះពណ៌ឡើងអើងម៉ែអឺបានបើវិញនៅកាប់យូរតិចទៀតអាចងាប់នេះអានេះអាមកបានឆ្ងាយបងប្អូននេះខ្ញុំថាខ្ញុំឡើងមករូបភ្នំដូចភ្នំរូបណាមានបានដល់ភ្នំស្អីដូចជានៅជិតជិតហ្នឹងឯងមានភ្នំមួយមានតែភ្នំកន្លែងមិនហ្នឹងដល់ពេលយកអាមួយទៀតថាមកជួយសង្គ្រោះអាមួយទៀតនោះបានដល់ធំនោះងាប់ដល់ដសាអាដេកមកនោះទាំងអស់អានោះដាក់មកដាក់តែមួយងាប់ដាក់មួយងាប់និយាយទៅដាក់មួយត្រូវហេរ៉ូងាប់មួយនេះនេះភ្នំនេះខ្ញុំថាខ្ញុំមកភ្នំនេះនេះអាភ្នំហ្នឹងក៏មានដែរបងបងនេះមានដែកមានគ្រីស្តាល់ដែរតានោះនោះពងវាយគ្នាចុយនៅវាយគ្នាទៀតអ៊ូខ្ញុំទៅធ្វើសោសោសិនអូដល់តែតចុយម៉ែវាយវិនអីហោះអញ្ញែអញ្ញាញ់មែននៅគៀននេះចុយម៉ែមានស្ប៉ៃណូអូយចុយគ្រីស្វីននេះអាមួយណាស្អាតជាងអាមួយនេះអាមួយនោះអានេះផ្កាឈូកមកកណាត់ខ្មៅមកកណាត់អានេះផ្កាឈូកលេងអីស្អីស្អីអូស្អាតដូចគ្នាបងប្អូនអាមួយណាក៏ស្អាតដែរអាពេញពៀននេះក៏ស្អាតដែរអូអាគ្រីស្វីននេះផ្កាឈូកមកស្អាតមកស្អាតបងអ៊ុំហ្វីនិចអូសតស្អាតស្អាតទៅហ៎ស្អាតស្អាតច្រើនពេកកុំតន់អាគិតអានិមើញសัตว์ក្នុងទឹករៀងប្លែកប្លែកដែរនោះអានោះស្អីគេនោះពណ៌ស្អីគេនោះអូដើកលោកបងប្អូនប្រាប់ថាដើកក៏ខ្លាំងដែរឲ្យខ្ញុំថែមដើកទៅឈាមវាច្រើនវគ្គនេះប៉ាមើលទៅប្រហែលជាអាចបងប្អូននេះនេះខ្ញុំស្រឡាញ់តែត្រូវឆ្លាមនេះខ្ញុំធ្វើស្បែកកលាក់ទៅមើលត្រូវឆ្លាមនោះមួយសិនជួយពួកអាចារ500នេះកៅទៀតទៅលឿនសម្បើមឯងអូខេបានហើយអូខេជួយមកហេរ៉ូអស់ឈាមឡើងមិនធឹកខ្ញុំដាក់វាពាក់កណ្ដាលបានហើយពួកខ្ញុំអូយល់ល្អយល់ល្អខ្ញុំធ្វើឡដុតដៃ14មិនតាន់បងប្អូននេះធ្វើតែមួយអត់តាន់នេះអូខេខ្ញុំធ្វើអាហ្នឹងមកខ្ញុំធ្វើឡដុតដៃថែមទៀតសិនខ្ញុំធ្វើថែម3ទៀតតែចឹងអត់តាន់ទេបងប្អូននេះអត់តាន់ទេ100ដៃចា100ដៃគួសមអូជួយមកលបោះពេញខ្លួនណាអាប៉ានេះថែមទៀតមកដាក់ណាណៃអើយដាក់សិនមកអឺចឹងសិនមកចានេះទើស្អីជុបជុបអេស្អប់ចឹងតាអើវាយងាប់ពីធ្វើងាប់អត់ទៅអូតែគេធ្វើអត់បានវាចេះតែមកបញ្ញាក់ចឹងអាគ្នាទៅកំពុងតែស្មឹងស្មាតស្មឹងអារម្មណ៍វាមកបញ្ញាក់ចឹងជប់អាមួយនេះមិនដាក់អត់បានចឹងណាខ្ញុំចង់ដាក់ចិត្តចិត្តគ្នាមកអឺអញ្ចឹងហ្មងតើអូខេខ្ញុំមើលឈើសិនអឺសង្ស័យឈើអស់ទៀតឈើអឺអាលីខ្ញុំត្រូវទៅទៅកាប់ឈើសិនហឹមហត់ទៅកាប់តិចមកដល់អត់មានឈើដុតដែកកាប់ឯបានតែ3-400មកបានបានតែ400មកបានអត់តែបាន400យើងដាក់មកខាង100មកខាង100មកយើងងាន់ទៅប្រដាប់ប្រោះសិនសិននេះនិយាយចាំម៉ាត់ធ្វើម៉េចអត់បានបានសិននេះអូខេកាប់កណ្ដឹងដើមទៀតបានបានបន្ថៅដៃមួយនិយាយថាចង់វៀលសាហាវ៉េតបងប្អូននេះ
ទៅកសាងកន្លែងណាកន្លែងហ្នឹងវាកន្លែងហ្នឹងអូយវិញចង់ស្អាតអស់ហើយកាប់នេះមួយទៀតមកអូខេបាទហើយបងប្អូននេះតោះយើងមិនហ្នឹងអាពួកនេះមើលទៅតែចិត្តកាសហើយអាកាសល្អឈប់មិនតាន់អាឥឡូវខ្ញុំសរែនេះសិនបាន150ដាក់នេះមួយទៀតមកយើងជួយដុតគ្នាចឹងបានលឿនតិចបើយើងប្រើតឡមួយឡពីរហ្នឹងអត់ងាយទេបងប្អូននេះជុំវៃគ្នាទៀតហើយអើយអូខេអានេះសមបានដាក់ងោះហ្មងមកទុកតាមពីធើអាពីធើសំណក់ចិត្តនៅណាខ្ញុំនឹងចាត់ការចោលសិនណូវៃគ្នាទៀតហើយពីធើខ្ញុំនៅណានេះដាក់អឺធ្លាក់មួយខ្ញុំទៅសេះអឺពួកនេះស៊ីបាត់នោះមួយទៀតអាពើដាក់នៅអាការឈូងនោះអានោះមេនោះមេអឺដាក់ចិត្តងប់ហ៎កុំຕົកវាអឺធ្លាក់ខ្មោលនៅមកក្បាលទៀតអឺឈប់ចុំមកក្រោមអាពើទុកឲ្យមេមកវុបណូជាអត់តែបានគុំមិនដល់ស៊ីទៅស៊ីចោលវិញសិនតណាយអីជួយតណាបាត់ហើយអត់ឃើញនេះមែនអីជួយចោលចេះចូលទឹកទៀតនេះមាននៅក្នុងទឹកបងប្អូននេះអឺមកជុលខ្មោលកុំចង់សាកទៅហើយទាំងវងគឺពីធើនេះមានអារម្មណ៍ចុះទឹកបាននេះអូចតបាននេះខ្ញុំស្មានចុះបានមិញពុំមិញខ្ញុំហៅកាត់ទឹកខ្ញុំស្មានឲ្យចុះបានអូយ my god អើយតម្បាន4បាន5អើយកាលបាន100ហ៎យូរមែនតែនហើយខ្ញុំដាក់របស់នេះទុកសិនខ្ញុំដាក់គ្រីស្តាល់មិញខ្ញុំឃើញរបស់វាយើងអាចក្រាបបាននេះឥឡូវយើងគួរតែក្រាបឬមួយក៏យើងទៅរកផ្ទះយើងទៅមើលផ្ទះសិនដើម្បីសាងសង់មុនហ្នឹងខ្ញុំថាធ្វើអីគេវាស៊ីអុបស៊ីឌៀននេះខ្ញុំភ្លេចបាត់ហើយនេះអឺខ្ញុំធ្វើស្វាយខ្លះមួយសិនអូខេដូចជាអាមួយនេះហើយបងប្អូននេះខ្ញុំធ្វើអាមួយនេះនេះសំខាន់ណាស់ស្វាយកាលានេះចង់ភ្លេចធ្វើទៀតអ่ะអូខេអឺយើងដាក់លេខ8មកអូខេបានស្វាយកាលានេះហើយងាយស្រួលតិចហើយខ្ញុំមើលត្រីឆ្លាមមុនគេនោះត្រីឆ្លាមម៉ែស៊ីឃីបោតស្អីគេទៅយើងដាក់ចេះមកដើម្បីឲ្យវាស្ក្រូលឲ្យជាប់ឈាម 278k ស្អីគេអាណារីតមេកាឡុនដុនអឺស៊ីឃីបោអានរៀលឃីបោអូខេយើងទុកនឹងសិនមកតោះឥឡូវខ្ញុំដាក់ scan វិញចេញមកអូខេឥឡូវខ្ញុំទៅរកមើលយើងគួរមើលទីតាំងផ្ទះសិនហ្នឹងគំនិតនេះអានេះពួកខ្ញុំអាចពីថែមមួយទៀតដឹងលឿនប្រមាណនេះអូខេបងប្អូនប្រាប់ខ្ញុំឲ្យខ្ញុំទៅធ្វើទីតាំងនៅផ្ទះអឺស្អីលេខ1773នៅម្ដុំណាចេះ1773ខ្ញុំចង់ទៅមើលបន្តិចមើលខ្ញុំចង់ដឹងនៅម្ដុំនឹងតំណង
អូខេនេះបងប្អូនគ្នា17.3ដូចជានំនំហ្នឹងហើយទៅជាប់ស្អីគេតែមើលនំនេះដូចជាអត់ខ្ញុំមើលទៅដូចអត់មានអីពួយអីជួយអូត្រីចេះហោះអាហ្នឹងនឹងការជិះ slot វិញម៉ែនេះឈាមមកតែច្រើនទៀតអាយឈាម 300k ជាងបើស៊ីគីបូតស្អីនោះនេះអា17.3បងប្អូនចង់ឲ្យខ្ញុំធ្វើផ្ទះកន្លែងហ្នឹងមែនធ្វើផ្ទះលើហ្នឹងមែនអានេះអានេះមែន17ទេអានេះចូល9វិញទេ17អានៅម្ដុំនេះ17ម្ដុំនេះវាសិតតែ3នោះនេះ17ម្ដុំនេះសិតតែ3នោះអូធ្វើផ្ទះនេះមកធ្វើក៏ពិបាកដែរសត្វញ៉ែញ៉ៃបងប្អូននេះនេះ17.3មាននៅហ្នឹងឯងបងប្អូននេះមាននៅហ្នឹងធ្វើផ្ទះនៅលើនេះដូចអត់តំណងឯងឲ្យធ្វើផ្ទះនៅកណ្ដាលនេះហ្មងអេខ្ញុំមើលទៅដូចអត់អត់តំណងឯងបងប្អូននេះកំប៉ែតកពោតដល់ឲ្យធ្វើផ្ទះនៅនេះដៅសុតអត់តំណងឯងហើយមួយទៀតបងប្អូនសំណុំពោតនៅភ្នំតកោហើយនឹងនៅបៃកំហមអើនៅបៃកំហមវិញអត់ដឹងមានកន្លែងណាធ្វើឯងបងប្អូននោះនេះនៅបៃកំហមដូចនេះដល់នៅបៃកំហមដល់ធ្វើផ្ទះលើដើមឈើដីកន្លែងហ្នឹងក៏កពេតកពោតដែរម្ដុំបៃកំហមបើម្ដុំភ្នំតកោអាហ្នឹងគ្រាន់បាលតិចឥឡូវដល់សាសតែដីហ្នឹងវាមិនតាន់ដុតអស់ខ្ញុំចេះតែហោះលេលេងខ្ញុំទៅរកចង់មើលកន្លែងទីតាំងធ្វើផ្ទះសិននេះអូខេបើខ្ញុំបានមកវិញបងប្អូនអ្នកនេះដសាខ្ញុំទៅភ្នំតកោមិញថាទៅបានតែជាជ័យបងប្អូននេះរហូតចូលទៅអត់រួចទេជែកអើម៉ែតែជែកជែកឡើងរួចធ្លាក់ឈឺមកឡើងសឹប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 មកអូហូយ my god តោះឡើងខ្ញុំធ្វើតេឡេផតធ្វើប្រាប់ចាប់ប៉ាត់មួយសិនអានេះដូចជាបានហើយគេទីអត់មកអញ្ចឹងតែគេខ្វះសំងទីផាស2វាមិនដែរឡាខ្វះ2មែនទៅកាប់ដុំថ្មសិនវាអត់ថ្មលីងទៅក៏ថ្មនឹងបកកាយអស់មែនមកកាប់បានតិចតិចពេកនេះកាប់អាធំនេះហ្មងនេះឆាប់បានតិចបើមានអ្វីថ្មមួយដល់អែមហ្មងអ្វីតែបន្តិចហ្នឹងដល់បានហ្មងអូខេថ្មហ៎ដាក់មកមិញខ្វះតែ2ទេបើយើងក្រាបដាក់ទុកហើយហ្នឹងព្រោះអាមិញហ្នឹងយើងគ្រាន់តែធ្វើបកូលទេណាយើងអត់តាន់ធ្វើនេះទេនេះតែមកធ្វើអាបកូលនេះនេះឥឡូវយើងទាញមកនេះបានហើយធ្វើបកូលហ្នឹងហើយតោះមកខ្ញុំធ្វើអាត្រាប់ចាប់សត្វហ្នឹងដូចជាស៊ីគួសមទៀតបងប្អូននេះមិនមែនស៊ីតិចទេនេះធ្វើអាបកូលនេះមួយមកខ្ញុំដាក់បកូលនេះប៉ុន្តែព្រោះអានេះវាស្រួលដែរយើងធ្វើតែម្ដងមកគឺចប់ហើយអូខេលោកក្រោយមកវាស៊ី50ទេអូខេស៊ី50ហើយអាចបានហើយទុកខ្ញុំមើលថ្មមិញមុនហ្នឹងនេះថ្មខ្ញុំកាប់នៅសល់មកកាណូណាអូខេ50ទេដាក់មកបាន70អូខេល្មមបានតែនឹងមួយឯធូរហើយតោះមកយើងត្រូវធ្វើអាហ្នឹងហើយខ្ញុំត្រូវធ្វើអាប្រាប់ teleport មួយទៀតនេះនេះអាប្រាប់ teleport នេះអានេះស៊ីដូចគ្នាអូខេអូអានេះត្រូវការ polymer វាស្រួលយ៉ាងដែរពួកនេះវាអត់ស៊ីអេឡិចត្រូនិកបងប្អូននេះបើស៊ីអេឡិចត្រូនិកយើងរៀងប្រមាណតើវាអត់ស៊ីអេឡិចត្រូនិកទេយើងធូរតិចអូខេប្រហែលជាខ្ញុំអាចធ្វើអានេះមួយសិនអា teleport នេះប្រហែលជា
បែរជាបើអាចធ្វើនេះអូខេយើងហាយចិត្តដៃដុតអត់ទាន់តាមមើលអូខេអានេះស៊ី50ទេឥឡូវខ្ញុំធ្វើនេះមួយសិនដើម្បីទៅជួយសង្គ្រោះគ្នាយើងនេះច្រឡំចាំមកអូខេបានហើយយើងទៅជួយសង្គ្រោះគ្នាយើងហើយឆ្លៀតទៅយកសាកសពទៀតអូខេខ្ញុំដាក់ខ្ញុំដាក់លេខ7ខ្ញុំមកអូខេតើតើបងប្អូនគ្នាតើហូទៅយកពីអ្នកនោះសិនទុកវាចោលយូរហើយកំសត់មែនតែនបងប្អូនគ្នាមិញនឹងឃើញវាយគ្នាមួយអាសត្វហោះនោះទៀតបាទដឹងវាយឈ្នះចាញ់ឯងអីមិនអីម៉ាយើមើលសិននេះអាមួយនេះមុនម្ដងនៅចង្អាយណាណីឥឡូវមកនេះសង្ស័យនៅវាយមួយអាហ្នឹងមែននួនៅវាយគ្នាមែនបងប្អូននេះនោះយើងជួយកើតទេខ្ញុំខ្លាចតែជួយអត់កើតទេអូយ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 អាហ្នឹងវាយទៅត្រូវហេរ៉ូវីវីវ៉ូវីវ៉ូតើខ្ញុំចូលមួយចឹងហ៎ខ្ញុំចូលរត់ចឹងអស់នៅអូយអើទៅឆ្លោះមួយអាបកាចូលនេះងាប់បដ ாய் អូអូអានេះស៊ីគីបោស្អីគេនេះអឺខ្ញុំសង្ស័យអាមួយទៀតស្រួលទៅឆ្លោះនេះចឹងទៀតនេះអឺឈប់អាហ្នឹងបើខ្ញុំចាប់ពីនេះបាននេះអូខ្ញុំឈលលើសัตว์ចាប់អត់បានទេបងប្អូននេះខ្ញុំចង់ចាប់តើខ្ញុំចុះទៅតៃតាំងស្អីគេអានេះតៃតាំងប្រភេទទូចអានេះតៃតាំងប្រភេទធំម៉ែអានេះឈឿនពីអមអ្ហ៎អឺងាប់បាត់ទៀតហ៎ចប់អលីជួយអត់បានបងប្អូននេះជួយអត់បានហើយងាប់ទៀតអឺតាមមែនតើណាបាទនេះមកដល់ឃើញអញ្ចឹងវាយឈឺគួសមខ្ញុំមកដឹងកន្លែងណាទៀតកន្លែងសាកសពហ្នឹងខ្ញុំចង់ចុះយកសាកសពហេរ៉ូអូសង្ស័យតែយកសាកសពហេរ៉ូកម្មលូនណៃលោអត់ដឹងកន្លែងណាឈប់អើហ្នឹងយើងដូចជាអាចបើកមេបមើលបានឯងទុកបើកមេបមើលកន្លែងណាភ្លេចបាត់ហ្នឹងនេះយើងចឹងចេះមកនេះដូចនឹងដំណំហ្នឹងខ្ញុំបើកមើលដំណំហ្នឹងមើលនេះប៉ៃទីអាដំណំហ្នឹងតាមមើលនេះដូចតាមខ្ញុំចាំដូចនឹងដំណំហ្នឹងអឺហ្នឹងហ្នឹងខ្ញុំចុះសំមួយសិនទុកមើលស្វែងមើលស្រាំសិនចុយម៉ែលើតបាក់ព្រៃបាក់អីហ្នឹងអត់ចង់ហ៊ានចុះទេនេះរបស់មកកណូឡើងឡើងទៅអូយ my god ពីអ្នកប្តីពន់មិញយើងជួយអត់តន់ទេបងប្អូននេះគឺត្រូវបានលាចាអីអានេះសិតតែកន្លែងស្នាក់សក់ងាប់អញ្ចឹងខ្ញុំត្រូវដោះចេញវិញមកកុំឲ្យវាឃើញយើងអូខេអូអានេះនឹងសល់តែមួយចុងក្រោយទេតោះយើងហត់ទៅផ្ទះវិញអូខ្ញុំភ្លេចមើលអាគ្រីហ្វីននេះអាគ្រីហ្វីននេះអូអាគ្រីហ្វីននេះស្រួលទេបងប្អូននេះស្រួលថែមទេវាស៊ីស៊ីសាច់ធម្មតាតពោប៉ុន្មានណាតពោ 8-10k អូខេអាចចុះឈាមច្រើនណាស់ខ្ញុំភ្លេចមើលឈាមវាឈាម 25k ទេតាប៉ុនបើដែរតាអូខេតោះចុះអានេះវិញ
ខ្ញុំមានអារម្មណ៍ថាសัตว์នេះ level 30%ឡើងហ្មងបងប្អូននេះស្រួលមែនតើគូនេះអាឌីឡូស្អីភ្លឺចាំងចែកនេះនេះនេះអាឌីឡូនេះអូម៉ែ 160k អូលឺតបាក់ភ័យបាក់អីនឹងចង់ភ្ញាក់អាពីងទៀងនេះនេះអាភ្លឺអញ្ញែអញ្ញៃនេះចុះអាហ្វីនិចនេះអូអាហ្វីនិចទៅក៏នេះដែរក៏ឈាមច្រើនដែរនេះខ្ញុំចង់ដាក់វាជាប់ខ្ញុំស្រួលមើលចាហ្នឹងស៊ីអីគេអានេះតាមមើលស្រួលដុតភ្លើងទៀតនេះតាមមើលបងប្អូននេះម៉ែឈាមអើម៉ែអានេះស្រួលដល់យើងថែមនៀកមួយយកនៀកដាក់ដើរតាមដុតវាទៀតតាមមើលអូខេតោះតបិទស្គែនវិញខ្ញុំបានត្រឡប់ផ្ទះវិញហើយអូខេអឺទី1ខ្ញុំយើងចង់ទៅអឺពេលមកចង់ជួសជុលកៅអៅពិបាកទៀតអឺស៊ី fiber ច្រើនច្រើនមែនតើណាអត់មាន fiber ចង់បាន fiber ធ្វើក្ដៀវមួយអញ្ញខ្ញុំដឹកឃើញហើយខ្ញុំធ្វើអា mode នេះមួយសិននេះនេះធ្វើអាតុកវិញទៀតចាត់មកយម៉ែខ្វះ stoneឈប់ខ្ញុំដាក់កាត់ស្តូនតិចទៀតសិនបងប្អូននេះអានេះឈៀបគឺមិនច្រើនដែរខ្ញុំដាក់កាត់ស្តូននេះសិនខ្ញុំខ្វះស្តូនទៀតនោះអានោះកណោធម្មតាអីអើតលើមើលលើមកណោធម្មតាទៅខ្ញុំដាក់កាត់ស្តូនធ្វើអាຕົកវិញសិនដើម្បីធ្វើអាក្ដៀវនោះមួយធ្វើអាក្ដៀវហ្នឹងបានចូលទៀងលឿនយើងធ្វើអាបថៅម៉ូតហ្មងបថៅម៉ូតអាដៀវម៉ូតហ្មងភីច្រើនធ្វើបោះម៉ូតវាហ្វាមបានច្រើនច្រើនបងប្អូននេះតែចឹងហ្វាមបានតិចតិចអូខេខ្ញុំយកប៉ុណ្ណឹងសិនមកបានណាកុំឲ្យវាឆ្ងាយហើយចាំតនេចាំនេះទៀតអាផ្ទះហ្នឹងមិនបាច់ពងីទេព្រោះដសារកន្លែងនេះយើងអត់ត្រូវការកសាងទេបងប្អូននេះចឹងយើងទុកវាចោលមកធ្វើអានឹងមួយនេះអានេះមួយទៀតនេះទុកវាមាន2អូខេបានទាំង2ប៉ុន្តែវាស៊ីដៃតិចតិចដែរអូខេខ្ញុំដាក់កន្លែងណាសិននេះចុយមកអានេះខុយសៃដលោមកអញ្ចឹងហ្មងអាចុយរូកដូដូឯងចុយមកអានេះស្ដាច់ដូដូឯងតាមើលម៉ែគាត់ណាស្មីធីវាឡើងលយអូស្អីគេទេអូអានេះអាចធ្វើបានណែឌីសែនភីនសមុនណឺភីកអានេះសមុនស្អីគេជ្រូកមែននេះភីកអូខេឥឡូវខ្ញុំមើលខ្ញុំធ្វើកាដៀវមួយមកអូខេតោះមកខ្ញុំធ្វើនេះមានពេញចាក់ស្លាប់ទៀតបងប្អូននេះអូខេអានេះស៊ីអុបស៊ីឌៀនអុបស៊ីឌៀនអឺអានេះស៊ីនេះដូចជាធ្វើបានតែមិនក៏អត់មកនេះខ្ញុំត្រូវធ្វើបន្ថែមមួយទៀតនេះអូខេនេះត្រូវធ្វើពេញមួយទៀតពេញនេះវាស៊ីអានេះ60នេះអានេះពេញចាក់ស្លាប់បងប្អូននេះអូលយមែនតែនពេញនេះបោះចោលមកទុកដល់ធួនកន្លែងអូខេឥឡូវខ្ញុំសាកមើលតសេះថ្មីនេះសិនចាំមើលវាឈប់មិនបាច់សាកអានេះយើងសាកបន្ថែមក៏បានណាខ្ញុំចង់ដឹងចាំមើលវាកាប់ទៅវាបានច្រើនអត់បើកាប់ទៅបានច្រើនអូខេបើកាប់បានច្រើនមើលទៅចាញ់របស់យើងឯងឥឡូវសាកមើលសិនអូលយមែនតើដូរមុខមាត់ថ្មីទៀតឥឡូវសាកឈើក៏ដឹងនេះខ្វាច់ចុះ183អ្ហ៎ដូចជាគ្នាហ្នឹង
អេខុសច្រើនបងប្អូននេះអានេះ35ណាអូអត់ទេខុសគ្នាបងប្អូននេះខុសគ្នាខ្ញុំមកកាប់ថ្មវិញអូណូអានេះអានខុសគ្នាអានេះតន់យកអាប់ក្រេតអាប់អីផងអានេះមកយើងកាប់មក38អានេះ180ខុសគ្នាបងប្អូននេះអូអែមែនតើយើងតែប៉ុណ្ណេះយើងគូហើយអូខេអូខេតោះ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 យើងរៀបចំអឺខ្ញុំចង់យកគ្រាវនេះយើងមកច្រូតអូខ្ញុំបានព្រួយអាប់ក្រេតខ្ញុំមកវិញហើយនេះយើងមកច្រូត fiber វិញច្រូត fiber បានលឿនខ្ញុំចង់ពាក់អាវអូម៉ែ2000 3000 10000 40000 50000 60000 70000 80000រាប់មិនតាន់ទេម៉ែមកលឿនជាងអូម៉ែមើលមកឆ្វាច់មកឆ្វាច់អូម៉ែអឺអឺអឺអូយស្រួលអូម៉ែខ្វះ fiber ទៀតឥឡូវទី1ខ្ញុំយកស្បែកខ្ញុំមានស្បែកទេខ្ញុំបាត់ស្បែកអត់នេះស្បែកអឺអស់ស្បែកទៀតតាមមើលខ្ញុំយកស្បែកយកត្រូវការជួសជុលស្អាតមានទេអត់មានអត់មានណាមានស្បែកលីងអឺអត់មានលីងតែពូននេះវាយមួយថ្ងៃអត់មានណាវាយបានស្បែកមួយនេះបានតិចដែរអូយតោះបានធ្វើកន្លែងដុតស្វាច់ទៅស៊ីយ៉ាងសិនអូខេអាណាជួសជុលបានជួសជុលសិនអាណាជួសជុលបានបាច់ជួសជុលអូខេជួសជុលបានទាំងអស់ហូយើងទៅប៉ះចាប់ដើមធូធាវិញហើយខ្ញុំទី1ខ្ញុំចង់ទៅដើរវាយពួកចចកពួកអីបងប្អូននោះនេះវាយពួកចចកហ្នឹងវាបាននេះបានរោមដើម្បីយករោមហ្នឹងយកមកផលិតអាវលងាបានអាវលងាបានខ្ញុំអាចចូលតំបន់ត្រជាក់បានតែចឹងខ្ញុំចូលតំបន់ត្រជាក់ចូលអត់ចោះទេចូលងាប់ចូលងាប់លឿនវិញត្រជាក់ខ្លាំងពេកវា fiber ច្រើនណាស់អូខេដូចជាអស់ហើយខ្ញុំពាក់អាវវិញមកអូចាប់ដើមសង្ហាវិញហើយបងប្អូននេះសង្ហាវិញហើយឈប់វាយគ្នាទៀតអាណាទៀតហើយអឺកណោដែរនេះទៅស៊ីមកហើយស្មាននេះអស់ចាកណោធម្មតាសោះក៏ទៅដោមកហូរងាប់ដែរអូខេខ្ញុំទុកអានេះមកអស់មកសត្វរបស់យើងច្រើនច្រើនមែនតើអានេះបោះចោលមកទុកទៅស្អីទៀតនេះអញ្ចឹងយកមកកាច់អីយោទៀតឥឡូវខ្ញុំទី1ខ្ញុំថាមិញខ្ញុំចង់ធ្វើអីនេះខ្ញុំហាយជាដាវអវ័យពួកទីចកតាមមើលអូខេតោះតោះតោះឥឡូវអញ្ចឹងអញ្ចឹងណាជួយអូខ្ញុំស្មានថាស្អីមិញអានេះមកឡងប៉ុណ្ណាណៃអើខ្ញុំចាប់សត្វសិនទី1ខ្ញុំចាប់ឈប់ខ្ញុំដាក់លេង7មកឥឡូវខ្ញុំយកអាមួយណាខ្លាំងឥឡូវខ្ញុំយកតែពួកឌីឡូហ្មងនេះអូខេអត់ខ្ញុំយកឌីឡូសិនខ្ញុំហោះទៅវាយពួកយកចចកសិនតោះតោះតោះឈប់ឈប់យកមើលត្រប់សិនហើយឡូមានរបស់ល្អអឺសិលរបស់សាងផងផ្ទះឥឡូវយើងទៅវាយនៅម្ដុំតកម្ដុំនេះក៏បានដែរដុំនេះវារៀងនៅចិត្តវាយពួកពួកចចកពួកអូមិញខ្ញុំភ្លេចយកដូដូមកយកដូដូមកខៃលោដូដូវាហ្វាបានច្រើនជាងព្រោះខ្ញុំមានអារម្មណ៍ថាពួកដូដូពេលវាវាយសัตว์វាយអីងាប់វាហ្វាបានច្រើនណាវាយពួកចចកពួកដំរីពួកល្មៀសអូអូលយមែនតើអ៊ុយបានរោមហើយបានអាវលងាទៀតមិញភូបដហើយពូត្រូវការផង
អឺហូអូផ្ទះឆានហ្គាសដ ாய் អានេះសេះដល់បាត់ត្រៃអឺធូរបន្តិចបាត់នេះមិញខ្ញុំថាឲ្យចង់ធ្វើថោចឆងឥឡូវខ្ញុំអាប់ប៉ុណ្ណឹងខ្ញុំអាប់ភាពធន់ថែមទៀតមកអឺខ្ញុំអាប់ដល់មិញតិចខ្ញុំអាប់ឈៀមថែមទៀតអូប៉ុណ្ណឹងឯងយើងធូរបន្តិចជួយគ្រីវីនេះស្អាតមែនអូអានេះញាក់សាច់បងប្អូននេះពួកអាដេវីនខេបូតហើយនឹងពួកអាអីអានរឿខេបូតពួកអាស៊ីសាសាហៅអុយម៉ែតម៉េចពណ៌ឡើងខ្ជូតជួយតិអានពួកអាអូអានេះទីថែមផាស៊ីវពួកតម៉េចនេះខ្ញុំសង្ស័យនេះពួកអោឌីនរីនឹងចាន់ថែមផាស៊ីវកាយកាយកាយអេហេឡូហេឡូហេឡូអូនម៉ាប់សុសុកទុកវាបន្តិចសិនអូខេអូខេអូមានកូនតម៉េចទៀតខ្ញុំសង្ស័យថែមផាស៊ីវហ្មងសេរីពួកហ្នឹងចាន់ថែមផាស៊ីវអូថែមផាស៊ីវមែនបងប្អូននេះអូ my god បើពួកនេះ CT ball បើពួកខ្មៅនេះអាខ្មៅនេះធម្មតាឯនេះអានេះយើងត្រូវការវាយអូយអាទីទូចនេះក៏អើម៉ែឥឡូវលើហោវិធីដោះស្រាយអានេះអូអានេះអាចែនតាហោវិធីដោះស្រាយវាយពួកអាធម្មតាសិនបងប្អូននេះតែម៉ាមានអារម្មណ៍ថាដល់អត់មានឃើញពួកធម្មតាសោះអូខ្ញុំនឹកឃើញហើយអឺយកវាយជៀមវាយជៀមខ្ញុំសើចមើលជៀមសិនជៀមនោះឈ្មោះវាអូវីសហ៎នេះអូវីសខ្ញុំមើលមានអឺនេះមកមាននៅនេះវិញម៉ែញាក់សាច់មុននោះមកខ្ញុំសើចទៅហើយមានអីខ្ញុំអត់បានសើចវាយអូវីសក៏បានដែរវាយអូវីសនោះវាបានហុំជួយអត្រាក្រនេះស្លាប់ទៅអានេះឈឺច្រើនមែនម៉ែឈឺ 7m អាប៊ីសអឺស្អីអាប៊ីស្អីនេះអាប៊ីតរ៉េកអូយម៉ែម៉ៃហ្គតឈឺ 7m ពួក 7m ហ្នឹងវាយទៅទៅនឹងអាស៊ីដើម្បីច្រើនច្រើនឯងបងប្អូននេះជួយចិត្តដើម្បីធំធំយើងលេងត្បន់វងផែជាសัตว์តូចតូចចឹងវាយអត់សូវបានដើម្បីច្រើននេះហើយយើងចង់បានដើម្បីធំធំដល់វាយដល់ពួកមេពួកអីចឹងអាហ្នឹងវាយទៅនឹងអាស៊ីដើម្បីច្រើនឯងម៉ូតនេះគ្រាន់បាសបងប្អូននេះអត់បញ្ហាទេមិញខ្ញុំថាវាយពួកចកពួកអីខ្ញុំចង់ផ្លិចរឿងជៀមដែរខ្ញុំចង់លោបលោបបងប្អូននេះដោយសារតែខ្លាចជាសេះខ្លាចពួកអាឌីតមមហ្មងបងប្អូននេះពួកអាឌីតមមនោះមកដឹងតែចឹកក្បាលហេរ៉ូហ្មងខ្ញុំចង់ដឹងតែមើលទៅពេលលឺភ្លេងចឹងខ្ញុំតណាស៊ីធីងនេះខ្ញុំបិទអានេះដាក់វាដល់សូន្យចឹងវានេះវាបាត់លឺភ្លេងហ៎អូយអត់ទេនៅតែលឺបងប្អូននេះនៅតែលឺហ្នឹងចឹងអាភ្លេងហ្នឹងគឺវេទនាអញ្ចឹងដល់ពេលខ្ញុំត្រូវវាយមេវាយអីប្រហែលអូពិបាកនិយាយចំមាត់ពិបាកហ្មងតែយើងបិទភ្លេងហ្នឹងអត់បាត់ដឹងតែពិបាកហ្មងបងប្អូននេះខ្ញុំកាប់សិនសុខអង្គកាប់ខ្ញុំក៏ប៉ឹងតាមបីវាដាច់ភ្លេងហ្នឹងបើលឺតែមកភ្លេងអត់ជាប់ទេបងប្អូននេះតែលឺយូរជាប់អូយយ៉ាប់អាលេងយ៉ាងអាសត្វតាមានលឺភ្លេងលឺអីហ្នឹងគឺវេទនាហ្មងអោះឥឡូវខ្ញុំហត់ទៅផ្ទះវិញសិនអូយបាន800ប្រហែលជាគ្រាន់ហើយតាមមើល
តាមការស្មានខ្ញុំប្រហែលជាគ្រាន់ណាឥឡូវខ្ញុំអាចឈប់ថែមតិចទៀតមកឲ្យវាលឿនបន្តិចមកព្រោះខ្ញុំត្រូវការលឿនដែរអូខេអូខេតោះទីផុតមកដល់ផ្ទះវិញហើយយើងខ្ញុំធ្វើអាលងាមកសែពាក់សិនជប់ជប់ចុយមកមើលពំត្រីមួយប៉ុណ្ណាណាស៊ីផុយអានលេវែលម៉ាណាចុយស្មៃលេវែល100ជាងដែរអាសម្បើមេអាខ្ញុំដាក់រោមចូលសិននេះសិតរបស់បានមកពីមិញអាមួនេះមិញហ្នឹងខ្ញុំមានអាវឲ្យស្បែកជើងអញ្ចឹងខ្ញុំត្រូវការក្បាលអូខេត្រូវការក្បាលមួយត្រូវការខោខោហាញ់ដៃអូខេត្រូវការ3ហ្នឹងនេះណាដៃនេះដៃអូខេបានហើយខ្ញុំពាក់ក្បាលមកអូខេខ្ញុំពាក់ខោមួយទៀតមកអូខេដៃមួយទៀតមកអូខេអញ្ចឹងស្រួលហើយខ្ញុំអាចពាក់អាវលងាបានមួយសែតអញ្ចឹងមកវាធូរអូខេតោះតោះឥឡូវពេលមកហេរ៉ូឃ្លៀនណាមើលទៅតើយកសាច់យកបន្លែនេះដាក់តាមខ្លួនស៊ីសិនណាខ្ញុំថាខ្ញុំខ្ជិលចង់យកនាំមកធ្ងន់តោះឥឡូវខ្ញុំចាប់ពួកនេះទៅហ្មងឯណាបងប្អូនខ្ញុំមិនបាច់ទុកនឹងផ្ទះនេះយើងរកកន្លែងណាមួយដើម្បីកសាងផ្ទះយើងហ្មងមកឥឡូវខ្ញុំចាប់ពួកវាទៅហ្មងមកកុំឲ្យវែងឆ្ងាយអូខេអេវ៉ាន់ណាខ្ញុំត្រូវយកទៅខ្ញុំគួរទៅយកទៅដៃខ្ញុំយកទៅខ្លះទៅព្រោះយើងតិចទៀតយើងត្រូវការដៃយើងខ្វះខាតអឺបានតិចមែនតើណាហើយយើងទុកឲ្យវាដុតចោលនឹងលេលេខ្ញុំបងប្អូននេះចាំដល់ពេលចាំដល់ពេលយើងត្រូវការមកផ្ទះវិញយើងស្រួលហើយរបស់ណាខ្ញុំយកខ្ញុំយករបស់ណាមិនយកយកប្រៃមីតអូខេរបស់ខ្ញុំត្រូវយកខ្ញុំយកទៅប៉ុណ្ណឹងសិនណាបងប្អូននេះក្រាប់ហ្នឹងខ្ញុំទុកនឹងសិនមកអូខេយកទៅប៉ុណ្ណឹងទៅសិនបានណាចាំតែនេះចាំយើងយកមកថែមទៀតតោះឥឡូវខ្ញុំជិះ Peter ខ្ញុំទៅតំបន់ត្រជាក់ទាំងអស់គ្នាអូខេបងប្អូននេះតោះយើងរីករាយទៅផ្ទះថ្មីយើងទាំងអស់គ្នាអឺខ្ញុំក៏អត់ដែរធ្វើផ្ទះនៅតំបន់ភ្នំតកដែរតែឥឡូវយើងរៀបចំសាក់ទៅធ្វើផ្ទះនៅតំបន់នៅភ្នំតកទាំងអស់គ្នាអានេះអាតៃតានខ្ញុំឃើញមុននឹងនេះ 2m ជាងម៉ែអានេះក៏មិនធម្មតាដែរនេះជប់មើលទីសិនមក400ជាងអូខេសិតសាក់ប្លែកប្លែកហ្នឹងម៉ាបោះស្វានេះឈាមមកតែច្រើនទៀតបងប្អូនខ្លួននោះម៉ែ 16m 17m នោះ C excellent បោះអូអូចុយម៉ែពួកអានេះស៊ីសគីបអានេះនៅជុំគ្នាហ្មងអូឈាមចាំច្រើនអើម៉ែឈាម8 10m នេះពួកស្អីគេ Celestial ចុយ Celestial ចុយលឺសលេងអីមែនចុយចុយយូទីនេះបាញ់ស្អីគេនេះបាញ់ស្អីមីរហូតនេះម៉ែយូទីចិត្តងប់យូទីវាយមួយស្អីគេនេះខ្ញុំអត់ដឹងវាយមួយអីដែរមីរហូតនេះខ្ញុំមើលអត់ធ្វើញោមចុចចុចអាណាចេះបាញ់សិលទៀតនោះនោះមកឲ្យផ្ទះក្បាលខ្ញុំលើខ្ញុំវាយមួយស្អីគេនោះអឺងប់បាត់ងប់បាត់អូអានរៀលនេះអានរៀលចិចអូអានោះចេះបាញ់ទៀតនោះទៅនោះស្ទុយអូញាក់សាច់អូខេបងប្អូននេះបើធ្វើផ្ទះនៅម្ដុំធំតកខ្ញុំគិតថាមានតែធ្វើកន្លែងនេះបងប្អូននេះព្រោះបើធ្វើខុសពីកន្លែងហ្នឹងខ្ញុំគិតថាលំបាកហើយវាលំបាកមិនបងប្អូនមើលទៅ
ខ្ញុំជឿថាមិនតាន់ធ្វើអីចាញ់ហ្នឹងគឺងាប់ហ្មងខ្ញុំបាត់ដើរសាក់ជុំវិញហ្នឹងហើយបងប្អូននេះនិយាយពីថាសัตว์អើម៉ែសัตว์ហ្នឹងមកដុំមកហើយនោះសัตว์ណាស់សัตว์ច្រើនណាស់ចុះអាណាវាយវាអស់ឈាមគូសំនេះម៉ែឈាមឈាម 20m នៅគេវាយវាអង្អស់ឈាមបន្តិចទៀតហ៎ម៉ែញាក់សាច់ហ៎អានេះឈាម 30k ឈាម 200 ជាងអូយអើម៉ែអានឹមដុំនេះខ្ញុំជីកមើលមកផ្លែតមិញគឺសាច់ច្រើនណាស់បងប្អូននេះខ្ញុំគិតថាបើធ្វើគឺនៅមិនកើតទេដឹងតែងាប់ហ្មងមានតែធ្វើលើកោះនេះហើយធ្វើលើកោះនេះវាចុះមេឃល្ងឹតមែនវិញអឺមេឃយប់មានតែធ្វើកន្លែងនេះហេបងប្អូននេះប៉ុន្តែធ្វើកន្លែងនេះរៀងពិបាកមែនតើយើងខ្វះខាតធនធានមែនតើនេះអូទៅធ្វើអីក៏អត់មានណាអត់ថាមកធ្វើនៅនេះតោះធ្វើឡើងវិញទាំងអស់ហ្មងយ៉ាងអញ្ចឹងនិយាយថាតោះខ្ញុំទៅដើរកាប់ព្រៃនៅឆ្ងាយឆ្ងាយខ្ញុំកាប់ព្រៃហើយខ្ញុំមកនេះវិញវារៀងពិបាកមែនតើនេះពិបាកបន្តិចអញ្ចឹងមានតែកោះកន្លែងហ្នឹងតោះឥឡូវមិនដែរបងប្អូននោះនេះគិតថាមិនដែរឥឡូវខ្ញុំមកធ្វើ foundation មួយសិនមកអឺចុះមិញ fiber មិញខ្ញុំថែមយកមកច្រើនតានៅខ្វះ fiber ទៀតម៉ែវាចាំសិនខ្វះ fiber អូខេឥឡូវខ្ញុំធ្វើ stone នេះមួយមកខ្ញុំធ្វើអាហ្នឹងដើម្បីអីដើម្បីដាក់កន្លែងដេកនេះខ្ញុំធ្វើចេះមកវាអើយតុយម៉ាស់មានត្រីបលែននៅគៀនហ្នឹងទៀតតែស្រួលឆ្លុះនេះមិនត្រីបលែនទៀតអូខេខ្ញុំដាក់អញ្ចឹងមកអញតមកខ្ញុំធ្វើកែដេកមួយបែតនេះអូយ my god ខ្វះ fiber ទៀតអើយអូខេបានត្រឡប់មកវិញបងប្អូននោះនេះអូខេខ្ញុំធ្វើកែដេកមួយស្រួលជាងដេកខ្ញុំគិតថាម្ដុំហ្នឹងតកមានតែកន្លែងហ្នឹងឯងបងប្អូននេះទីមួយវាស្ងាត់តិចប៉ុន្តែដល់ពេលវាស្ងាត់អញ្ចឹងស្អីក៏គ្មានហើយតាមឈើស្អីក៏គ្មានអីក៏គ្មានយើងចង់ទៅការហ្វាមរៀងលំបាកមែនតើហើយបើសិនជាយើងចង់ទៅអាកន្លែងអ៊ូអឈូឆមានរបស់ធនធានច្រើនកន្លែងហ្នឹងវាសម្បូរសត្វពេកយើងទប់អត់រួចទេបងប្អូននេះទៅជួបសិតដល់គីងកុងជួបសិតអីម៉ានេះហ្នឹងអាលីអីលឹងងាប់បាត់លឹងឥឡូវតោះឥឡូវវីដេអូហ្នឹងមានសន្មត slash ទៅប៉ុណ្ណឹងសិនបងប្អូននេះបើចាំភ្លឺវាយយូរអញ្ចឹងខ្ញុំមិនបាច់ចាំយូរយើង slash ទៅប៉ុណ្ណឹងសិនហ្មងចាំមើលស្អែកបើថាបងប្អូនថាកន្លែងណាមានរឿងល្អជាងនឹងទៀតខ្ញុំនឹងសាកលុមើលប៉ុន្តែខ្ញុំគិតថាកន្លែងហ្នឹងឯងបើតំបន់ភូមិតកកគឺកន្លែងហ្នឹងឯងបើសិនជាប្រៃក្រហមខ្ញុំគិតថាដូចរឿងប្របាប្រៃក្រហមវាដេកដុសប្រភេទកពោតមែនតើប្រៃក្រហមវាច្រើនច្រើនគេធ្វើផ្ទះលើដើមឈើហើយបើធ្វើផ្ទះលើដើមឈើយើងប្របាមែនតើព្រោះដោយសារអាធ្វើផ្ទះលើដើមឈើហ្នឹងគេដាក់អាស្អីគេអាឆាត់រូតគេដាក់អាហ្នឹងដាក់សត្វបានតិចតិចទេបងប្អូននេះដាក់សត្វបានច្រើនទេដាក់សត្វបានតិចតិចយើងត្រូវការដាក់សត្វច្រើនគឺប្របាមែនតើហើយមួយទៀតនៅអាកន្លែងបងប្អូនប្រាប់ថា1773ខ្ញុំទៅកន្លែងហ្នឹងមុនហ្នឹងដីយករៀងដូចកប៉ែតកពោតទេបងប្អូននេះដូចដីរៀបបាត់ស្មៅល្អសោះតោះឥឡូវអញ្ចឹងមកជីពីធើអញ្ចឹងមកយប់ឡើងចាំងល្អនេះបងប្អូននោះនេះបាទជីចុងក្រោយនេះផងដែរខ្ញុំបាទសូមអរគុណទៅដល់បងប្រុសសំណាងមែនតើបាទអរគុណមែនតើបងប្រុសសំណាងដែលគាត់បានឧបត្ថម្ភមករូបខ្ញុំបានចំនួន11សេនទៀតដែរបាទអរគុណមែនតើវគ្គថ្មីលុយណាស់បងបាទអរគុណមែនតើវគ្គថ្មីហ្នឹងពិតជាលុយមែនសัตว์ក៏ស្អាតសัตว์ប្លែកប្លែកហើយសំខាន់សัตว์ sport មកមានខ្ញុំមានអារម្មណ៍ថា The Island នេះគឺវា support មួយសัตว์ឲ្យបងប្អូននេះសัตว์គឺចេញមកច្រើនច្រើនមែនតើយើងជិះមកស្ទុះមកនេះមិញឃើញសัตว์មានប្លែកប្លែកសัตว์គឺច្រើនមានតាំងពីកោះមានតាំងពីត្រាកនមានអីអញ្ចឹងបានថាសัตว์នេះគឺ
សេរីប្រភេទសត្វឈៀនធំធំគឺមានបងប្អូនអ្នកនេះបាទហើយមួយទៀតហ្នឹងគឺសូមអរគុណទៅដល់បងប្រុសពើពេតបាទអរគុណមែនតើបងប្រុសពើពេតដែលបានឧបត្ថម្ភរੂខ្ញុំហាន់ឲ្យចំនួន 70% ផងដែរបាទគាត់ដាក់ថាសម្រាប់ទឹកអំពៅថ្ងៃត្រង់បាទអរគុណមែនតើបាទមើលឥឡូវវារៀងក្តៅអញ្ចឹងទៅបានទឹកអំពៅទឹកជាក់ទឹកអីឥឡូវហូបភេជ្ជៈបន្តិចតួចដែរបងប្អូននេះដោយសារថ្ងៃវាក្តៅខ្លាំងពេកថ្ងៃៗគឺយើងអាចហូបទឹកបានច្រើនមែនតើដើម្បីឲ្យការពារកុំឲ្យវាខ្សោះក្នុងខ្លួនតែអញ្ចឹងយើងនឹងអាចនឹងឈឺព្រោះដោយសារជុំកាត់ថ្ងៃថ្ងៃយើងទៅវាធ្លាក់ភ្លៀងធ្លាក់អីមកអញ្ចឹងវាអាចនឹងមានអាចំហាយខ្លះធ្វើឲ្យយើងកើតប្រូផ្ដាសាយវិញបងប្អូនគ្នាអាខែល្ងាផ្ដាសាយមិនសូវហ្មងអាខែក្តៅដល់ពេលផ្ដាសាយអត់ស្រួលអត់សូវល្អហ្មងបងប្អូននេះអញ្ចឹងថែសារសុខភាពមែនតើជាពិសេសអាកាសធាតុអត់ទៀងទាត់អញ្ចឹងធ្វើឲ្យយើងងាយនឹងចាញ់ជំងឺបងប្អូននរគ្នាបានតោះឥឡូវកុំអោយវែងឆ្ងាយអញ្ចឹងមានអ្វីទេខ្ញុំបាទមានតែសូមអរគុណទៅដល់បងប្រុសទាំងពីរនាក់ដែលបានឧបត្ថម្ភដល់រੂខ្ញុំបាទខ្ញុំបាទមានតែសូមជូនពរឲ្យបងប្រុសទាំងពីរនាក់ហ្នឹងប្រកបការងារអ្វីឲ្យបានសម្រាប់ដោយប្រសាបើរោគស៊ីទទួលទានឲ្យមានបានចេះតែកុំកើនឡើងទៅចាស់ទៅចង់ឲ្យខ្ពស់ទៅដែរបាទឲ្យលុយចេះទៅហូមកអត់បាច់ហ្មងដើម្បីមាន challenge ថ្មីថ្មី support ដល់រੂខ្ញុំបានទៀតទេអញ្ចឹងឯងបងប្អូនអរគ្នាហើយបាទហើយក៏សូមជូនពរឲ្យបាទដើរជួបតែអាយុវណ្ណៈសុខៈនិងពលៈកំបីឃ្លៀសឃ្លៀសឡើយបាទហើយក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលខំចូលរួមតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់បាទហើយរੂខ្ញុំបាទក៏សូមអរគុណបងប្អូនទាំងអស់គ្នានិងជូនពរឲ្យបងប្អូននេះជួបតែសំណាងល្អសុខភាពល្អអនាគតបវររុងរឿងបាយបាយបងប្អូនទាំងអស់គ្នាយើងនឹងជួបគ្នាថ្ងៃស្អែកជាបន្តទៀត Thank you.